តោះស្រេងគជនជាទីមិត្តរៃដើម្បីពង្រីកវិសាលភាពរបស់ខ្លួននៅក្នុងប្រព័ន្ធផ្សព្វផ្សាយលើអនឡាញនិងទាំងការបោះពុម្ពកាសែតដ៏ល្បីឈ្មោះ The New York Times បានចាក់កិច្ចប្រំពរៀងតេងយកគេហតុពល Powdermien Gala ដ៏អាថលេទិកនៅក្នុងតម្លៃ550លានដុល្លារអាមេរិកនេះបាទតាមការចែងផ្សាយដោយសារ Powdermien CNBC នៅថ្ងៃទី7ខែមករាឆ្នាំ2022 កាសែតដុល្លារបីរបស់អាមេរិក The New York Times បានចុះកិច្ចព្រមព្រៀងទិញយកកីឡាករតម្ពលប៉ដេមីនកេឡា The Athletic ក្នុងតម្លៃជាងគន្លះលានដុល្លារអាមេរិកដើម្បីពង្រីកវិសាលភាពរបស់ខ្លួនក្នុងការផ្សព្វផ្សាយលើប្រព័ន្ធអនឡាញនិងទាំងការបោះពុម្ពយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNBC នៅថ្ងៃទី7ខែមករាឆ្នាំ2022បានឲ្យដឹងថាកិច្ចព្រមព្រៀងខាងលើនេះមានតម្លៃប្រហែល550លានដុល្លារអាមេរិកហើយក្រោយការប្រកាសប៉ដេមីននេះតម្លៃហ៊ុនរបស់ The New York ធំបានធ្លាក់ចុះភ្លាមភ្លាមផងដែរប្រព័ន្ធដើលចិត្តស្និទ្ធបានបង្ហើបឲ្យដឹងថាដេញូវយ៉កធំបានជួបពិភាក្សាជាមួយនឹង The Athletic កាលពីដើមឆ្នាំទៅលើលក្ខខណ្ឌមួយចំនួននិងដំឡៃប៉ុន្តែការពិភាក្សានោះត្រូវបានធ្វើឡើងជាសម្ងាត់ ទៅតែពេល <t> នេ <allen> <t> ះត្រូវបាន website The Information ចេញផ្សាយថាកិច្ចព្រមព្រៀងនិងត្រូវបញ្ចប់នៅពាក់កណ្ដាលឆ្នាំនេះជាមួយនឹងតម្លៃប្រហែលជា550លានដុល្លារអាមេរិក The New York Times បានកំណត់គោលដៅថានឹងបង្កើនចំនួនអតិថិជនទាំងនៅលើអនឡាញនិងទាំងការបោះពំឲ្យបាន10លាននាក់នៅត្រឹមឆ្នាំ2025ដោយក្នុងនោះ The New York Times បានជឿជាក់ថាក្រោយពីទិញ The Athletic រួចគេនឹងអាចឈានដល់គោលដៅដែលបានកំណត់ខាងដល់កាលពីត្រីមាសទី3ឆ្នាំ20 ឆ្នាំ2021 de New York Tham បានបញ្ជាក់ថាអតិថិជនរបស់ខ្លួនមានចំនួនរហូតដល់8.4លាននាក់កែហកទំព័ន្ធ de Athletic ត្រូវបានបង្កើតឡើងនៅឆ្នាំ2016ហើយនៅចុងឆ្នាំ2020បានប្រកាសថាអ្នកអានសរុបចំនួន1លាននាក់និងនៅចុងឆ្នាំ2021បានបញ្ជាក់ថាបានកើនឡើងដល់1.2លាននាក់តាមវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ